ហៅឈ្មោះខ្ញុំចំចំមន្ត្រីដែលជាមន្ត្រីប៉ុស្តិ៍ជាមន្ត្រីស្រុកនិងជាមន្ត្រីឃុំគឺបានន័យថាពួកគាត់បានមើលការផ្សាយរបស់ពួកខ្ញុំបើទោះបីជាគាត់ជាសាធារណៈមិនអាចនិយាយដោយហេតុបច្ច័យអ្វីក៏ដោយដែលគាត់មិនអាចនិយាយបានប៉ុន្តែគាត់ហៅឈ្មោះខ្ញុំគាត់និយាយអំពីព្រឹត្តិការណ៍ដែលកើតឡើងនៅប្រទេសថៃដែលខ្ញុំត្រូវបានគេវាយហើយនៅព្រឹត្តិការណ៍នានាអញ្ចឹងពួកគាត់នៅតែបន្តមើលការផ្សាយហើយគាត់គ្រប់គ្រងពាក្យសម្ដីរបស់គាត់គាត់ថាអ្វីដែលពួកយើងធ្វើការផ្សាយគឺជាការរួមចំណែកទៅដល់ការអប់រំបណ្ដុះបណ្ដាលឲ្យខ្មែរចេះការពារច្បាប់ចេះគោរពច្បាប់និងមិនធ្វើខុសច្បាប់ដោយចេតនាជាដើមអញ្ចឹងពាក្យទាំង lain ដែលកោតចេញអំពីថាមន្ត្រីរាជការបានន័យថានេះក៏ជាការបង្កនៅលទ្ធផលដែលពួកយើងដែលកើតចេញពីការផ្សព្វផ្សាយអប់រំបណ្ដុះបណ្ដាលកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែរបងប្អូនលទ្ធផលមួយទៀតដែលពួកយើងកំពុងតែមើលថាវាគឺជាលទ្ធផលដ៏ពិសេសគឺស្ថានទូតមួយចំនួនដែលបានដឹងថាពួកយើងកំពុងតែផ្សាយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះក៏ពួកគេបានចាត់ចែងនៅភារកិច្ចរបស់គេដោយខ្លួនឯងដូចជាអូស្ត្រាលីបានធ្វើការតាំងពិព័រណ៍អំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដំណាក់កាលអន្តរការរហូតដល់មួយខែពេញប្រទេសជប៉ុនបានបញ្ចេញលោកយ៉ាស៊ូស៊ីអាកាស៊ីឲ្យសម្ភារអាមេរិកាំងចាប់ផ្ដើមព្រៀងច្បាប់ដើម្បីសាររើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឯប្រទេសបារាំងអគ្គរដ្ឋទូតបារាំងមកមួយណាក៏ដោយប្រុសកាលពួកខ្ញុំជួបលើកទី1ស្រីកាលយើងជួបពីរដងជាមួយនឹងអគ្គរដ្ឋទូតបារាំងស្រីជួបពីរដងហើយនឹងអគ្គរដ្ឋទូតប្រុសថ្មីដែលទើបតែមកកាន់តំណែងនៅស្រុកខ្មែរជាអគ្គរដ្ឋទូតតំណាងបារាំងនេះក៏បានជួបជុំជាមួយនឹងយុវជនជជែកគ្នាអំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអញ្ចឹងពួកយើងបានដឹងថាបារាំងនៅតែយកចិត្តទុកដាក់ចំពោះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះបងប្អូនវាជាចំណែកមួយដែលសរបញ្ជាក់ថាប្រទេសសង្ហបុរីប្រទេសបារាំងប្រទេសជប៉ុនអូស្ត្រាលីអាមេរិកាំងកាណាដាអាល្លឺម៉ង់និងប្រទេសសហគមន៍អឺរ៉ុបមួយចំនួនផ្សេងទៀតពិតជាយកចិត្តទុកដាក់ចំពោះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះខ្លាំងមែនទែនអញ្ចឹងវារង្គើនៅពេលដែលបងប្អូនឧស្សាហ៍ចេញដំណើរទៅគូសទ្វារទូតនីមួយនីមួយនៅស្រុកខ្មែរបងប្អូនគ្រាន់តែការដែលបងប្អូនចំណាយពេលខ្លះនៃជីវិតរបស់បងប្អូនដើម្បីជាតិការទៅជួបទូតនីមួយនីមួយដែលជាបណ្ដាទូតហត្ថលេខីជួបអង្គការសហប្រជាជាតិឧត្តមស្នងការទទួលបន្ទុកសេដ្ឋកិច្ចអង្គការសហជាតិជួបអ្នកនាយកការពិសេសបងប្អូនសំណើបងប្អូនពិតជាលឺទៅដល់ពួកគេហើយការដែលបងប្អូនទៅគោះទ្វារគ្រាន់តែដាក់លិខិតថ្លែងអំណរគុណនិងសំណើបោះពុំកិច្ចព្រមព្រៀងប៉ារីសសំណើឲ្យបង្រៀនកិច្ចព្រមព្រៀងប៉ារីសសំណើឲ្យបង្រៀនកិច្ចព្រមព្រៀងប៉ារីសសំណើឲ្យបង្រៀនកិច្ចព្រមព្រៀងប៉ារីសបងប្អូនលិខិតបងប្អូននិយាយអំពីសេចក្តីថ្លែងអំណរគុណសំណើនៃការបោះពុំសិភើកិច្ចព្រមព្រៀងប៉ារីសនិងសំណើនៃការដែលសូមឲ្យមានការបង្រៀនកិច្ចព្រមព្រៀងប៉ារីសទៅបណ្ដាទូតនីមួយនីមួយទៅបណ្ដារដ្ឋហត្ថលេខីនៃកិច្ចព្រមព្រៀងប៉ារីសនៅក្នុងប្រទេសខ្មែរក្តីនៅក្នុងប្រទេសថៃនៅក្នុងប្រទេសនានានៅលើពិភពលោកនេះអញ្ចឹងអ្វីដែលខ្ញុំចង់បញ្ជាក់គឺវាជាលទ្ធផលដែលកើតចេញពីអ្នកទាំងអស់គ្នាបងសង្ឃរាជពូបងមាសប្រសិទ្ធរតនៈដោយសារតែការខិតខំប្រឹងប្រែងរបស់អ្នកទាំងអស់គ្នាធ្វើឲ្យការផ្សព្វផ្សាយអប់រំបណ្ដុះបណ្ដាលនេះคล้ายទៅជាវិធីសាស្ត្រដ៏ល្អពិសេសដែលទាញឲ្យបណ្ដារដ្ឋហត្ថលេខីដែលទាញឲ្យបណ្ដារដ្ឋដែលបញ្ជូនកងទ័ពអន្តរជាតិចូលស្រុកខ្មែរដែលធ្វើឲ្យរញ្ជួលដល់បណ្ដាសមាជិកអង្គការសហជីវិតជាពិសេសអង្គការសហជីវិតនៅកម្ពុជាឥឡូវនេះសមាជិកអង្គការសហជីវិតកំពុងតែទទួលលុយបានប្រមាណជា 1.5 លានអឺរ៉ូពីសហគមន៍អឺរ៉ុបដើម្បីជួយដល់ពលរដ្ឋខ្មែរក្នុងការ
ជជែកអំពីសិទ្ធិមនុស្សជជែកគ្នាអំពីសិទ្ធិបញ្ចេញមតិសិទ្ធិនយោបាយហើយកាលពី3ខែមុនសហគមន៍អឺរ៉ុបបានប្រកាសផ្ដល់មូលនិធិដើម្បីធ្វើការងារ 1.5 លានដុល្លារអូសំទោស 1.5 លានអឺរ៉ូវាប្រហែលជាຕົង2លានដុល្លារទៅដល់អង្គការសហប្រជាជាតិឲ្យអង្គការសហជាតិត្រូវជួយដល់ពលរដ្ឋខ្មែរក្នុងការបង្កើតសកម្មភាពនៃការការពារសិទ្ធិមនុស្សនៃការការពារសិទ្ធិនយោបាយសិទ្ធិសង្គមសិទ្ធិសេដ្ឋកិច្ចនិងវប្បធម៌ដូច្នេះរឿងនេះគឺជារឿងសំខាន់ដែលខ្ញុំដែលពួកយើងតែងតែយល់ថាការដែលបងប្អូនលោកពូសុខនបងថាវីអ៊ូចាប់ដើមចេះដើរតាមទូននីមួយៗគឺពិតជាមានប្រយោជន៍ណាស់មានប្រយោជន៍មែនទែនជាពិសេសបងជើងហុងហើយនិងបងសឹងរាជភូដែលជាអ្នកមានថ្មីដៃខាងដប់មនុស្សខាងដប់បងប្អូននៅទីក្រុងភ្នំពេញបងប្អូនបងប្អូនបងគៀងខុងនៅបងរាជភូនៅទីនេះគឺពេលដែលបងប្អូនមកដល់ភ្នំពេញចង់ទៅទូតណាទូតណាគាត់ជាអ្នកដឹកបងប្អូនបងគៀងខុងនៅបងសឹងរាជភូសរសេរលេខទូរស័ព្ទឲ្យបងប្អូនបានតាក់ទងផងណាការដែលអ្នកទាំងពីរនេះគឺកន្លងមកគឺបានជួយដឹកបងប្អូននេះគឺជាស្នាដៃដ៏ពិសេសពិសាលណាពីព្រោះវាជាស្នាដៃប្រវត្តិសាស្ត្រដែលពូជសាសន៍ខ្មែរសម័យនេះគឺប្រឹងប្រែងដើម្បីការពារប្រទេសជាតិនិងសាសនារបស់ខ្លួនដោយប្រើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយសង្ឃឹមថាអ្នកដែលរត់ម៉ូតូកង់3នៅភ្នំពេញកាន់តែច្រើនទៅច្រើនទៅនឹងចងក្រងគ្នានៅក្នុងការដឹកឆ្លាស់គ្នាក្នុងការដឹកធ្វើយ៉ាងម៉េចឲ្យចេះដឹកហើយចេះចូលរួមឈរនៅសាធារណជនដែរបានដឹកពេលគេពេលណាគឺបានទៅដើរតាមទូតនៅពេលនឹងជាមួយគេអញ្ចឹងចំណេះដឹងនៃការទំនាក់ទំនងកុំគាត់ដឹកហើយយកដាក់ម៉ូតូកង់3ចោលដើរជាមួយគេចូលជាមួយគេណាបងសឹងរាជភូបងគៀងហុងណាដើរចូលជាមួយគេពីព្រោះនោះគឺជាភារកិច្ចរបស់អ្នកទាំងអស់គ្នានៅក្នុងការធ្វើកិច្ចការងារនេះដើម្បីជួយជ្រោមជ្រែងដល់ជាតិព្រោះយើងមិនអាចធ្វើឲ្យបានដល់ជាតិទាំងស្រុងប៉ុន្តែយើងអាចមានវិធីសាស្ត្រក្នុងការជួយជាតិដោយប្រើគ្រប់វិធីសាស្ត្រក្នុងការធ្វើតោះឥឡូវខ្ញុំគិតថាមានប្រព័ន្ធនឹងមានរបៀបច្រើនទៀតឥឡូវនេះពួកយើងរៀបចំផែនការមួយចំនួនឲ្យបងប្អូនដឹងថានៅក្នុងពីខែ7រហូតដល់ខែ12នេះពួកយើងមានកិច្ចការងារធំធំទី1ពួកយើងបានរៀបចំដំណើរឆ្ពោះទៅខ្មែរកម្ពុជាក្រោមនៅថ្ងៃទី21ដល់ថ្ងៃទី24ខែកញ្ញាគឺ21ដល់24ខែ9 21គឺថ្ងៃអនុម័តរដ្ឋធម្មនុញ្ញ24ថ្ងៃប្រកាសរដ្ឋធម្មនុញ្ញអញ្ចឹងពួកយើងមានដំណើរមួយទៅឯកម្ពុជាក្រោមបងប្អូនអាចចូលរួមបានតែត្រូវមានលិខិតឆ្លងដែនពួកយើងទៅនឹងទៅជាលក្ខណៈទេសចរយើងទៅលេងបនដាក់បិណ្ឌយើងទៅសិក្សាឆ្វេងយល់អំពីឆ្អឹងគុណធម៌ថាតើដូនតាខ្មែរកម្ពុជាគោមគាត់រៀបចំប្រពៃណីទំនៀមទម្លាប់បែបណាធ្វើបនយ៉ាងម៉េចនៅកម្ពុជាគោមហៅបនដូនសែនដូនតានៅកម្ពុជាកដាលនេះហៅថាបនភ្ជុំបិណ្ឌតើពួកគាត់ធ្វើយ៉ាងម៉េចតើប្រសង់ប្រតិបត្តិនៅសិលសមាធិបញ្ញាយ៉ាងម៉េចហើយចោះពលរដ្ឋខ្មែរកម្ពុជាក្រមតើគាត់នោះនៅបែបណាអញ្ចឹងយើងទៅនឹងគឺយើងទៅមានបំណងសិក្សាជ្រាវជ្រាវអំពីឆ្អឹងគុណធម៌គឺដូនតាខ្មែរនៅកម្ពុជាក្រោមអញ្ចឹងបងប្អូនប៉ុន្តែបងប្អូនទៅនឹងត្រូវត្រៀមលិខិតឆ្លងដែនត្រៀមសុជិពលិត្រៀមសិលសមាធិបញ្ញាព្រោះវាជាការបង្ខាត់នៃការធ្វើការប្រតិបត្តិនេះយើងមិនមានបំណងទៅរំខានយួនឬក៏ទៅប្រកបប្រកាសឲ្យពលរដ្ឋខ្មែរឲ្យឆោឡោប្រឆាំងនឹងយួនឡើយពួកយើងទៅលេងដូនតាខ្លួនឯងតែប៉ុណ្ណោះណាពួកយើងលេងដូនតាខ្លួនឯងទេប
ប៉ុន្តែយួនអាចប្រើមធ្យោបាយផ្សេងផ្សេងខ្លាចព្រោះធម្មតាជាតិជាយួនគឺតែងតែជាប្រទេសកុម្មុយនីសតែងតែប្រយ័ត្នជាជាងធ្វើប្រហែសអញ្ចឹងការដែលយួនមិនធ្វើប្រហែសនេះគឺជារឿងធម្មតាទេប៉ុន្តែយើងដូចគ្នាយើងកុំធ្វើប្រហែសពីច្បាប់ជាតិច្បាប់អន្តរជាតិយើងកុំធ្វើប្រហែសពីសិលសមាធិបញ្ញាពួកយើងកុំធ្វើប្រហែសពីសុចិពលិព្រោះភារកិច្ចរបស់យើងអត់ប្រហែសដូចគ្នាយើងទៅដល់ដីកម្ពុជាក្រោមគឺដីនឹងដីកម្ពុជាក្រោមគ្រាន់តែមានរដ្ឋបាលយួនតែប៉ុណ្ណោះបងប្អូនណាទី2ផែនការរបស់ពួកខ្ញុំគឺពួកយើងរៀបចំ23ដុល្លារឆ្នាំនេះនៅកម្ពុជាពួកយើងមានផែនការដូចឆ្នាំទៅដែរប៉ុន្តែឆ្នាំនេះសូមឲ្យបងប្អូននៅខេត្តនីមួយស្នើមកសូមធ្វើសកម្មភាពអីដើម្បីឲ្យពួកខ្ញុំមានឱកាសចូលរួមដែរអញ្ចឹងពួកខ្ញុំសូមរាប់ពីថ្ងៃទី15ខែតុលាទៅរហូតដល់ថ្ងៃទី23ដុល្លារនៅបងប្អូនថ្ងៃ15តុលាគឺជាថ្ងៃដែលអង្គការសហជីពបើកមហាសន្និបាតអង្គការសហជីពថ្ងៃទី16ខែតុលាគឺជាថ្ងៃដែលអង្គការក្រុមប្រឹក្សាសន្តិសុខអង្គការសហជីពបានអនុម័តឯកសារកិច្ចព្រមព្រៀងសន្តិភាពជាកុម្ពុយនឹងធ្វើការសម្រេចចិត្តក្នុងការបញ្ជូនកងទ័ពមុខឃាវមកស្រុកខ្មែរថ្ងៃ23តុលាគឺជាថ្ងៃចុះហត្ថលេខាក្នុងកិច្ចព្រមព្រៀងសន្តិភាពជាកុម្ពុយអញ្ចឹងពីថ្ងៃ15ដុល្លាររហូតដល់ថ្ងៃ23ដុល្លារនេះគឺសូមឲ្យបងប្អូនបង្កើតសកម្មភាពអីក៏បាននៅខេត្តរបស់ខ្លួនចង់បង្កើតនៅថ្ងៃណាចន្លោះពីថ្ងៃ15ដុល្លាររហូតដល់ថ្ងៃ23ដុល្លារដើម្បីឲ្យបានពួកខ្ញុំនឹងបានចូលរួមដែរអញ្ចឹងបើអ្នកកពោចង់ធ្វើអីចាំជួយប្រាប់ផងតើអ្នកកពោចង់ធ្វើអីចុះអ្នកកំពុងសោមចង់ធ្វើអីសកម្មភាពអីចុះអ្នកព្រៃវែងអ្នកស្វាយរៀងអ្នកតកែវអ្នកកំពុងស្វឺអ្នកសៀមរាបអ្នកបាត់ដំបងលាក់អ្នកពោធិ៍សាត់តើអ្នកទាំងអស់គ្នាធ្វើអីក្រុមជជែកជាមួយមានសាច់ហើយចុះអ្នកប្រទេសថៃអ្នកធ្វើអីចុះអ្នកប្រទេសបារាំងអ្នកអាមេរិកអ្នកអូស្ត្រាលីតើអ្នកទាំងអស់គ្នាអាចជួយបានសូមបងប្អូនគិតហើយសរសេរក្នុងក្រុមជជែកដើម្បីអាចបានពួកខ្ញុំបានជជែកជាមួយបងប្អូនព្រោះឆ្នាំនេះពួកយើងនឹងធ្វើឲ្យលឺទូទាំងប្រទេសខ្មែរអញ្ចឹងបងប្អូនតែពួកយើងឆ្នាំទៅពួកយើងជិះកង់ឆ្នាំនេះពួកយើងនៅតែលើកទឹកចិត្តជិះកង់ដដែលឬក៏រៀបចំកម្មវិធីមួយដែលយើងធ្វើយ៉ាងម៉េចមិនឲ្យប៉ះពាល់ដល់បរិស្ថានគឺយើងប្រើប្រាស់គ្រប់មធ្យោបាយណាបងប្អូនអាចរៀបចំជាការជជែកគ្នាដល់ថ្ងៃនឹងជជែកគ្នាមួយថ្ងៃពេញណាថ្ងៃណាក៏ដោយ15 16រហូតដល់ថ្ងៃ23ដុល្លារបើកាលណាពួកខ្ញុំបានដឹងមុនពួកខ្ញុំនឹងអាចចល័តចេញពីខេត្តមួយទៅខេត្តមួយបានណាបងប្អូនណាតែក៏ពួកខ្ញុំកំពុងត្រៀមអ្នកបារាំងដែរព្រោះនៅបារាំងនៅអឺរ៉ុបនៅបេលហ្ស៊ិកនៅហូឡង់បងប្អូនចង់រៀបចំវេទិកាដើម្បីឲ្យជួបជាមួយនឹងសមាជិកសភារបស់បារាំងដើម្បីជួបសមាជិកសភារបស់បេលហ្ស៊ិកនិងជួបជាមួយនឹងមន្ត្រីអ្នកកពូលកពូលរបស់ប្រទេសទាំងអស់នោះដើម្បីជជែកអំពីកិច្ចព្រមព្រៀងប៉ារីក្នុងករណីដែលពួកខ្ញុំអាចមានឱកាសទៅបានទៀតពួកខ្ញុំអាចនឹងយកពេលវេលាមួយចំនួនព្រោះការទៅដល់ប្រទេសបារាំងដើម្បីដាស់ដល់សតិរបស់មេដឹកនាំរបស់បារាំងពញាក់ឲ្យប្រទេសអឺរ៉ុបមួយចំនួនដែលបានផ្តល់ជំនួយដល់កម្ពុជាក្រសួងសហគមន៍អឺរ៉ុបក្នុងជាសប្តាហ៍មុនគឺបានផ្ដល់លុយមកដល់កម្ពុជាប្រមាណជាជាង600លានដុល្លារទៀតដើម្បីវិនិយោគដើម្បីអភិវឌ្ឍកម្ពុជាក្នុងចំណោមលុយ600លានជាងនោះមានប្រមាណជា60លានគឺជាលុយដែលផ្ដល់ជំនួយអត់សំណងគឺផ្ដល់ជំនួយដោយមិនឲ្យកម្ពុជាសងវិញប៉ុន្តែកម្ពុជាត្រូវគោរពលក្ខខណ្ឌសិទ្ធិមនុស្សត្រូវការពារសិទ្ធិមនុស្សអញ្ចឹងការដែលអឺរ៉ុបបានធ្វើយ៉ាងនេះក៏ជាចំណែកមួយដែលកើតចេញពីការខិតខំប្រឹងប្រែងរបស់បងប្អូនទូទាំងពិភពលោកដែរណាអូនតាឡាពេញណ៎បងកំសឿង
កម្ពុជាក្រោមក៏អាចធ្វើការងារបានដែរបងឧទាហរណ៍ថាបងអានច្បាប់រដ្ឋធម្មនុញ្ញយួនកម្ពុជាក្រោមអាចអានអំពីក្រមរដ្ឋប្រវេណីក្រមព្រំដែនច្បាប់ភូមិបាយួនកម្ពុជាក្រោមអាចអានអំពីច្បាប់គ្រប់គ្រងនិងដឹកនាំជនជាតិភាគតិចព្រោះយួនសរសេរអំពីសិទ្ធិរបស់ជនជាតិភាគតិចអញ្ចឹងយើងត្រូវតែសិក្សាពីរឿងទាំងអស់ហ្នឹងណាបងប្អូនណាប្រឹងតិចខ្មែរកម្ពុជាក្រោមបត់បែនមិនមែនដល់តែអានកិច្ចព្រមព្រៀងប៉ារីសបានហើយតែគាំទ្រកិច្ចព្រមព្រៀងប៉ារីសតែឲ្យតែអានច្បាប់ឲ្យតែអានច្បាប់គ្រាន់តែកម្ពុជាក្រោមម្នាក់ម្នាក់ចាប់ដើមអានច្បាប់យួនហ្នឹងក៏របីអស្ចារ្យដែរសាក់លោមកមិនជឿខ្មែរកម្ពុជាក្រោមចាប់ដើមអានច្បាប់យួនអានច្បាប់រដ្ឋធម្មនុញ្ញអានដាក់ពេញ Facebook ណាហើយខ្មែរកម្ពុជាក្រោមបានស្គាល់បានចេះបានដឹងបានយល់ហើយអានឲ្យបកប្រែខ្មែរអានឲ្យបកប្រែខ្មែរដើម្បីខ្មែរដូចពួកខ្ញុំនេះបានរៀនដែរហើយដឹងឲ្យដឹងច្បាប់យួនដែរសាក់ទៅខ្មែរកម្ពុជាក្រោមសាក់ទៅអ្នកខំប្រឹងអានរដ្ឋប្រវេណីព្រំដែនរបស់យួនឲ្យបកប្រែមកពួកខ្ញុំខំប្រឹងត្រាប់ដែរទៅវាគង់នឹងបានពួកយើងប្រទេសមួយតែយើងអានចេះច្បាប់ពីរអញ្ចឹងវាបើសើជាងយួនយើងជាពូជសាសមួយដែលមានលក្ខណៈពិសេសជាងគេមិនខានទេហើយចាំឲ្យយើងមានអ្នកខ្មែរកម្ពុជាលើដែលចេះច្បាប់អឺបងប្អូនពលករដែលនៅស្រុកថៃដែលចេះភាសាថៃបងប្អូនចាប់ផ្ដើមអានច្បាប់សៀមដែរមកអញ្ចឹងពូជសាសមួយនេះគឺចេះយើងចេះច្បាប់កម្ពុជារបស់ជាតិរហូតដល់3អញ្ចឹងយើងខ្លាយទៅជាម្ចាស់នៃប្រទេសទាំងអស់ហ្នឹងបើពួកយួនមិនចេះអសរខ្មែរអត់ចេះរដ្ឋធម្មនុញ្ញខ្មែរបើពួកសៀមអត់ចេះរដ្ឋធម្មនុញ្ញខ្មែរអត់ចេះរដ្ឋធម្មនុញ្ញយួនយើងចេះ3ភាសាហ្មងនេះអញ្ចឹងបើប៉ុណ្្នឹងតោះបងប្អូនណាជួយគ្នាណាជួយចែកគ្នានៅក្នុងថ្ងៃ23ដុល្លារនេះពួកយើងមានកម្មវិធីហើយរហូតដល់ខែធ្នូពួកយើងមានការរៀបចំចង្អុលគុណធម៌មួយទៀតហើយយើងធ្វើឡើងនៅក្នុងគោលដៅមួយនៅក្នុងការដាស់សតិស្មារតីឲ្យបងប្អូនខ្មែរចេះរក្សាការពារធនធានធម្មជាតិគឺពួកយើងនឹងរៀបចំកម្មវិធីទៅភ្នំ1500ឬក៏ទៅតំបន់ធម្មជាតិដូចជាបឹងយក្សឡោមឬក៏ទឹកជ្រោះប៊ូស្រាពួកយើងចង់ឲ្យកូនខ្មែរចាប់ផ្ដើមសិក្សាជ្រាវជ្រៅអំពីសារៈសំខាន់នៃរបស់យើងទៅឲ្យខ្មែរស្គាល់អ្វីដែលជារបស់ខ្មែរហើយវានឹងជាប់តាក់ទងជាមួយនឹងការស្ដារនិងការកសាងកម្ពុជាឡើងវិញព្រោះឆ្នាំនេះពួកយើងផ្ដោតទៅលើការស្ដារនិងការកសាងកម្ពុជាឡើងវិញច្រើនណាស់បងប្អូននៅក្នុងកិច្ចប្រជុំសន្តិភាពទីក្រុងប៉ារីសសន្តិភាពមានអីចង់